ជ័យអូសួងមកថ្ងៃនេះឡើងគេអាឋានថ្មីមកបងប្រុសបងស្រីពិតជាមានសួស្តីអូ ជីវិតសិល្បៈតែប៉ុណ្្នឹងឯងបងប្អូនអើយសប្បាយផងហត់ផងហូរផងនិយាយទៅមានគ្រប់រសជាតិតែម្ដងណាបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះនាងខ្ញុំបានទៅរាំនៅផ្អែកដោយសារចូលដល់ខែ8ឯងយូរយូរមករងយូរយូរមករងអញ្ចឹងណាបងប្អូនទាំងអស់គ្នាហើយនាងខ្ញុំក៏រៀបចំអីវ៉ាន់ហើយយើងមើលថាអីវ៉ាន់ណាភ្លេចអីវ៉ាន់ណាអស់អីវ៉ាន់ណាត្រូវដាក់ទៅអីវ៉ាន់ណាត្រូវអត់ដាក់ទៅដោយសារតែយូរយូរមករងអញ្ចឹងយើងត្រូវតែឆែកមើលរៀបចេញទៅអញ្ចឹងណាបើសិនជាយើងលេងរបៀបថាជាប់រោងគ្នាអញ្ចឹងយើងដឹងហើយ ថាណាអស់អាណានៅតែបើយូរម្ដងអញ្ចឹងយើងកាយើងមកដល់ផ្ទះទៅយើងទុកតែអីវ៉ាន់ហើយយើងអត់បានឆែកមើលទេអញ្ចឹងណាហើយរៀបចំរៀបចំអញ្ចឹងក៏មិនមែនអ្នកលើកអីវ៉ាន់ជូនអីវ៉ាន់អីដែរគ្រាន់តែរៀបចំទេអញ្ចឹងក៏ឲ្យប្តីគាត់លើកអីវ៉ាន់លើកអីអញ្ចឹងទៅនិយាយទៅជីវិតគូអញ្ចឹងឯងជួយគ្នាទៅវិញទៅមកឆ្លោះគ្នាត្រូវគ្នានិយាយទៅគ្រូរសជាតិដែរហ្នឹងជីវិតប្តីប្រពន្ធណាបងប្អូនអាផ្អែមល្ហែមក៏មានអាល្វីងជូរចត់ក៏មានដល់ក៏ជីវិតគូអញ្ចឹងឯងដូចចាស់ចាស់និយាយមែនអត់ចេះខុសទេ ហើយធ្វើដំណើរតាមផ្លូវក៏ចូលចាក់សាំងបងប្អូនខ្ញុំចូលចាក់សាំងទៅគេខកអត់ឲ្យខ្ញុំថតទេខ្ញុំអត់ដឹងមូលហេតុអីផងខ្ញុំថតធ្វើវីដេអូប្លុកសម្រាប់នាងខ្ញុំសោះហ្នឹងគេអត់ឲ្យខ្ញុំថតដែរបងប្អូនហើយក៏ចេញដំណើរតាមផ្លូវមកដល់កន្លែងមកដល់ឆាកអញ្ចឹងបងប្អូនមកដល់កន្លែងហ្នឹងគឺស្ងាត់តែម្ដងដោយសារតែកម្មវិធីឡើងផ្ទះបងប្អូនអញ្ចឹងទៅគេលេងតែពេលល្ងាចទេអញ្ចឹងណាបងប្អូនទាំងអស់គ្នាហើយមកដល់ក៏ជួបគ្នាសំណេះសំណាលគ្នាអញ្ចឹងណា ហើយប្តីខ្ញុំគាត់ចង់រឹងចង់អីឲ្យសម្រាកហើយក៏សម្រាកទៅនឹកឃើញថាសម្រាកមកដល់ជិតកៀកម៉ោងហើយតែសម្រាកមួយភ្លែតទៅចាំចាប់ផ្ដើមតុបតែងខ្លួនអីចឹងណាហើយបងប្អូនហើយពេលដែលមកដល់ភ្លាមអត់តន់ភ្លៀងទេរៀបចំផាត់មុខផាត់អីទៅចាប់ផ្ដើមភ្លៀងតែម្ដងបងប្អូនទាំងគ្នាហើយនិយាយទៅភ្លៀងខ្លាំងហ្មងដូចខឹងតាំងពីថ្ងៃណាហ្មងណា ចេះនេះមែនអត់ចេះអត់ឱនឲ្យមែនមេឃហ្នឹងអាថ្ងៃគេកម្មវិធីរាំងទៅអត់ទេអាថ្ងៃគេកម្មវិធីទៅជាភ្លៀងវិញដល់ពេលថ្ងៃគេតនេអត់មានកម្មវិធីអត់ភ្លៀងទេអញ្ចឹងហ្មងខ្ញុំនៅផ្ទះហ៎បងប្អូននៅបន្ទប់ហ៎និយាយទៅអត់មានភ្លៀងទេរាំងហើយនិយាយពីរះថ្ងៃមកមកនិយាយពីក្តៅស្រាប់តែពេលខ្ញុំចាប់ផ្ដើមជាប់ចូលកម្មវិធីមានកម្មវិធីដូចជាកម្មវិធីការកម្មវិធីឡើងផ្ទះឡើងអីហ្នឹងក៏ចាប់ផ្ដើមភ្លៀងយកហ្មងហើយភ្លៀងដែរភ្លៀងពេលណាភ្លៀងតែពេលរៀបដល់ម៉ោងលេងហ្នឹងតែហ្មង ម៉ោង4ម៉ោង5អីហ្នឹងភ្លៀងហើយរាំងយើងចាប់ដើមចាក់ភ្លេងរាំយកតែម្ដងហ្នឹងហើយបងប្អូននិយាយទៅផាត់មុខបដាអីបដានិយាយទៅពេលអត់តន់ផាត់មុខមុខផ្សេងណាពេលផាត់មុខហើយទីថាមើលអត់ស្គាល់ទេបងប្អូនអរគ្នាហើយខ្ញុំក៏ចាប់ដើមថតអញ្ចឹងណាហើយចែចែគាត់អឺថតជាមួយគាត់ទៅគាត់ថាអូនឯងកាន់កាមេរ៉ាហើយបានមើលទៅបងខ្មៅជាងអញ្ចឹងបងកាន់កាមេរ៉ាម្ដងមើលឃើញលោសជាងអូនឯងគាត់និយាយអញ្ចឹងដល់ពេលដាក់កាមេរ៉ាមកនៅតែអត់ដែលបងប្អូនអើយហេនិយាយហ្នឹងដូចរៀងលើខ្លួនឯងហេ សវល់គ្មានជាងគ្នាហ្មងទេបងប្អូនអើយសម្រាប់ខ្ញុំសខ្លាំងពេកក៏ខ្ញុំអត់ស្រឡាញ់ដែរនិយាយទៅខ្ញុំស្រឡាញ់សវល់ខ្លួនឯងខ្ញុំស្រឡាញ់អ្វីដែលជាខ្លួនខ្ញុំខ្ញុំស្រឡាញ់អ្វីដែលជាខ្លួនឯងនិយាយទៅគឺពេញចិត្តនៅអ្វីដែលខ្លួនឯងមានហ្មងសវល់ប៉ុណ្ណឹងគឺស្រឡាញ់ហ្មង មិនមែនសវល់ខ្លួនឯងប៉ុណ្ណឹងថាស្រឡាញ់សពេកអត់ស្រឡាញ់ទេមិនមែនទេតាមពិតសក៏ស្រឡាញ់ដែរប៉ុន្តែជាបែបរបស់គេទៅសម្រាប់ខ្ញុំខ្ញុំស្រឡាញ់អ្វីដែលជាខ្លួនខ្ញុំអញ្ចឹងណាអញ្ចឹងខ្ញុំទទួលបានគ្រប់យ៉ាងឲ្យតែជាខ្លួនខ្ញុំហ្នឹងហើយបងប្អូនពេលភ្ញៀវចូលតុហើយចាប់ផ្ដើមរាំហើយបងប្អូនអើយ អារម្មណ៍អីវីដេអូនេះចុងម៉ោងណាបងប្អូនរៀបចំទៅផ្ទះវិញហ្នឹងណាបងប្អូនហើយបងប្អូនមកទស្សនាជាមួយនឹងការរាំដ៏សាហាវសាហាវដ៏កាចកាចរបស់ពួកគាត់ទាំងអស់គ្នា ជ័យអូសួងមកថ្ងៃនេះឡើងគេអាឋានថ្មីមកបងប្រុសបងស្រីពិតជាមានសួស្តី